ចាអរគុណចាឥឡូវយើងបន្តចូលទៅខាត់ស្ទឹងត្រែងវិញម្ដងគឺគណៈអភិបាលខាត់ស្ទឹងត្រែងបានចោះទៅពិនិត្យមើលសំណង់ទំនប់វារីអគ្គិសនីនិងលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រោម2អភិបាលនៃគណៈអភិបាលខាត់ស្ទឹងត្រែងគឺលោកមុំសារឿននិងលោកជាថាវរិទ្ធដែលជាអភិបាលខេត្តរងគឺបានចោះពិនិត្យការដ្ឋានសំណង់វារីអគ្គិសនីនិងលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រោម2កាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2015គឺនៅចំណុចភូមិច្របឃុំក្បាលរមៀសស្រុកសេសានខេត្តស្ទឹងត្រែងលោកអភិបាលខេត្តរងគឺបានដឹងថាសំណង់លំនៅឋានបងប្អូនប្រជាពលរដ្ឋក៏ដូចជាអគារសាលារៀនមន្ទីរពេទ្យសាលាឃុំនិងប៉ុស្តិ៍រដ្ឋបាលដែលសាងសង់ដោយក្រុមហ៊ុនសេសានក្រោម2គឺមានលក្ខណៈរឹងមាំល្អប្រសើរតាមស្តង់ដារជាលក្ខណៈបច្ចេកទេសត្រឹមត្រូវនិងជាពិសេសគឺមានការទទួលខុសត្រូវខ្ពស់តាមបច្ចេកទេសរបស់ក្រុមហ៊ុនដោយមុនធ្វើការសាងសង់គឺបានអញ្ជើញបងប្អូនប្រជាពលរដ្ឋគឺមកពិនិត្យមើលប្លង់គំរូជាមុនសិនទើបធ្វើការសាងសង់ជាក្រោយលោកអភិបាលគឺបានកោតសរសើរចំពោះក្រុមហ៊ុនសេសានក្រោម2ដែលបានយកចិត្តទុកដាក់ខិតខំសាងសង់លំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារតែទឹកជំនន់នៅឯទំនប់វារីអគ្គិសនីហើយរហូតមកដល់ពេលនេះគឺលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់គឺខាងក្រុមហ៊ុនគឺបានសាងសង់ជិតរួចរាល់ជាស្ថាពរហើយដើម្បីឆ្លើយតបឲ្យទាន់តាមតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋដោយនៅសេសសល់គឺលក្ខណៈកែលម្អតិចតួចតែប៉ុណ្ណោះដូចគ្នានេះដែរគឺតំណាងក្រុមហ៊ុនគឺលោកប៊ុនរ៉េតគឺបានដឹងថាក្រុមហ៊ុននឹងខិតខំធ្វើលំនៅឋានជូនបងប្អូនប្រជាពលរដ្ឋទាំងនោះឲ្យរួចរាល់ជាស្ថាពរនៅក្នុងខែកញ្ញានេះដើម្បីឲ្យពួកគាត់គឺបានស្នាក់នៅដល់ឡាយចំពោះវារីអគ្គិសនីវិញគឺខាងវិស្វករក្រុមហ៊ុនគឺបានដឹងថានឹងបានភ្លើងប្រើប្រាស់នៅក្នុងឆ្នាំ2018ខាងមុខនេះចា៎ល្អមែនតើបាទមិនធម្មតាទេបាទផ្ទះមិនក៏ល្អអីក៏ល្អបាទហើយមានភ្លើងប្រើទៀតបាទ